ជំរាបសួរប្រិយមិត្តឥឡូវយើងវិលត្រឡប់មកជួបគ្នាម្ដងទៀតហើយដែលតាមការសន្យាកាលពីវីដេអូមុនគឺយើងបានលេងនៅឧបករណ៍ខឹមនៅបាត់ហូមរូម2ជាន់ដែលបាត់ហ្នឹងគឺយើងលេងទូលទេគឺដោយសារយើងមានចង្វាក់គ្រៀនគ្នាទេដោយថា content នេះខ្ញុំបង្កើតតែម្នាក់ឯងអញ្ចឹងវារៀងខ្សត់បន្តិចហើយហើយនៅក្នុងវីដេអូនេះដែរគឺខ្ញុំនឹងលើកបង្ហាញនៅបាត់មួយទៀតគឺបាត់ហោមរូង3ជាន់ដែលបត់នេះដែរតាមតែបត់វិសោធន៍ដែលខ្ញុំធ្លាប់បានទៅលេងយើងតែងតែលេងនៅក្នុងពេលព្រឹកគឺហោមរូងពេលព្រឹកយើងហោមរូងនៅពេលព្រឹកដែលបត់នឹងដែរគឺវាខុសពីហោមរូង2ជាន់តែបន្តិចទេគ្រាន់ថាអត្ថន័យនៅក្នុងបត់នោះគឺវាផ្សេងគ្នាដូច្នេះកុំឲ្យបងប្អូននិងប្រិយមិត្តទន្ទឹងរង់ចាំយូរថាតើបត់ហោមរូង3ជាន់នេះគេលេងបែបម៉េចហើយវាខុសពី2ជាន់យ៉ាងម៉េចគឺខ្ញុំនឹងលេងនៅក្នុងរយៈពេលបន្តិចទៀតនេះប៉ុន្តែគ្រាន់តែថាការដែលខ្ញុំរៀនបទនេះចង្វាក់ដូចជារាងយឺតជាងហោមរូង2ជាន់បន្តិចហើយយើងក៏បានសោមដែរសោមជុំគ្នាការរៀនគឺយើងបានសោមជាលក្ខណៈជើងស្គរបុរាណហើយប៉ុន្តែដោយសារតែខ្ញុំអត់ចេះវាស្គរហើយខ្ញុំអត់មានគ្នាក៏ខ្ញុំលេងទូលទៅប៉ុន្តែខ្ញុំលេងរាងលឿនបន្តិចដូច្នេះបើសិនជាមានការខុសខ្វាក់ខាតឬខុសឆ្គងអ្វីសូមមេត្តាខន្តីអភ័យទោសដូច្នេះសូមអញ្ជើញទស្សនាដូចតទៅបាទសូមអញ្ជើញសូមមីរីសំដាប់ហោមរូង3ជាន់ដូចតទៅThank you.
ាសួស្តីបងប្អូនតាយ៉ាងម៉េចដែរបន្តពីទស្សនានឹងបានស្ដាប់នៅបទហោមរោង3ជឿនដែលលេងដោយឧបករណ៍ខឹមហើយគឺលេងដោយខ្ញុំឈ្មោះសំណាំងនេះប្រហែលជាមានការខ្វះខាតខ្លះហើយមើលទៅប៉ុន្តែខ្លួនឯងប្រហែលជាមើលអត់ដឹងទេមានតែទស្សនិកជនទេដែលអាចវាតម្លៃបានហើយខ្ញុំគិតថាបទក្រោយនេះខ្ញុំនឹងលើកយកបទមួយទៀតគឺបទកាត់ត្រើយព្រោះបទនេះគឺយើងតែងតែលេងបន្ទាប់អំពីហោមរោងហើយបទកាត់ត្រើយនេះកាលដែលខ្ញុំរៀនក៏មានអត្ថន័យមួយដែរល្អដែរដែលគិតនិយាយថាបើសិនជាយើងរៀនអត់បានចប់បទកាត់ត្រើយទេអញ្ចឹងយើងអត់អាចរៀនបទថ្មីទៀតបានទេព្រោះថាបើយើងឆ្លងត្រើយមិនផុតផងយើងធ្វើម៉េចនឹងអាចទៅរៀនបទថ្មីកើតហើយបងប្អូនចង់ដឹងថាតើកាត់ត្រើយហ្នឹងមានអត្ថស្ដាប់ទៅវាពិរោះប្លែកយ៉ាងណាដោយប្រើឧបករណ៍ខឹមយ៉ាងណាឬក៏ទឹកដៃខ្ញុំអន់យ៉ាងណាឬក៏ល្អយ៉ាងណាសូមអញ្ជើញទស្សនានៅវីដេអូក្រោយណាខ្ញុំនឹងព្យាយាមថតហើយនឹងវាឲ្យបានល្អបំផុតតាមតែអាចធ្វើទៅបានបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅក្នុងវីដេអូក្រោយបាទបាយបាយ